អាវុធហត្ថខេត្តកំពង់ស្ពឺឃាត់ខ្លួនយុវជន2នាក់ភ្លាមភ្លាមក្រោយរកឃើញថាមានជាប់ពាក់ព័ន្ធករណីគ្រឿងញៀនក្នុងភូមិសាស្ត្រស្រុកសាមគ្គីមុនីជ័យក្រោមការដឹកនាំបញ្ជាដោយផ្ទាល់យ៉ាងម៉ឺងម៉ាត់និងយកចិត្តទុកដាក់ខ្ពស់បំផុតរបស់លោកឧត្តមសេនីយ៍ត្រីមេងស្រុនមេបញ្ជាការកងរាជអាវុធហត្ថខេត្តកំពង់ស្ពឺព្រមទាំងមានការសម្របសម្រួលនីតិវិធីពីឯកឧត្តមព្រះរាជអាជ្ញាអមសាលាដំបងខេត្តកំពង់ស្ពឺកម្លាំងជំនាញកងរាជអាវុធហត្ថខេត្តកំពង់ស្ពឺកម្លាំងមូលដ្ឋានកងរាជអាវុធហត្ថស្រុកសាមគ្គីមុនីជ័យដឹកនាំដោយលោកវរៈសេនីយ៍តូជាងរចនាមេបញ្ជាការមូលដ្ឋានកងរាជអាវុធហត្ថស្រុកសាមគ្គីមុនីជ័យកាលពីវេលាម៉ោង8:50នាទីយប់នាថ្ងៃទី8ខែឧសភាឆ្នាំ2026បានធ្វើការចេញល្បាតក្នុងភូមិសាស្ត្រស្រុកសាមគ្គីមុនីជ័យលុះដល់ចំណុចចិត្តវត្តព្រៃបឹងក្នុងភូមិអំពិលផ្អែមឃុំក្រាំងចេកស្រុកសាមគ្គីមុនីជ័យក៏បានប្រទះឃើញមនុស្ស2នាក់មានសកម្មភាពគួរឲ្យសង្ស័យក្រោមវិធានជំនាញរបស់កម្លាំងកងរាជអាវុធហត្ថស្រុកសាមគ្គីមុនីជ័យក៏បានហៅសួរនាំនិងធ្វើការឆែកឆេរក៏បានរកឃើញនៅសារធាតុញៀនមួយចំនួនភ្លាមភ្លាមនោះក៏ធ្វើការឃាត់ខ្លួនជនសង្ស័យនៅនឹងកន្លែងកើតហេតុរួចបញ្ជូនបន្តមកកាន់មូលដ្ឋានកងរាជអាវុធហត្ថស្រុកសាមគ្គីមុនីជ័យតែម្ដងជនសង្ស័យទាំងពីរនាក់ដែលបានឃាត់ខ្លួនមានឈ្មោះភឿនភ័ស្ភេទប្រុសអាយុ22ឆ្នាំមុខរបរមិនពិតប្រាកដទីលំនៅបច្ចុប្បន្ននៅភូមិទួលកេះឃុំក្រាំងចេកស្រុកសាមគ្គីមុនីជ័យខេត្តកំពង់ស្ពឺនិងម្នាក់ទៀតឈ្មោះខែមសុកនីភេទប្រុសអាយុ19ឆ្នាំមុខរបរមិនពិតប្រាកដទីលំនៅបច្ចុប្បន្ននៅភូមិតាហុនឃុំក្រាំងស្រុកសំរោងទងខេត្តកំពង់ស្ពឺចាប់យកវត្ថុតាងបានរួមមានម្សៅក្រាមសថ្លាសង្ស័យជាសារធាតុញៀនចំនួន2កញ្ចប់ម៉ូតូចំនួន2គ្រឿងម៉ាក Honda Dream C125 ឆ្នាំ2025ពណ៌ខ្មៅពាក់ផ្លាកលេខភ្នំពេញ 1MA 5646ម៉ាក Dream សង់ C125 ឆ្នាំ2025ពណ៌ខ្មៅពាក់ផ្លាកលេខ 1AA 6187ទូរស័ព្ទចំនួន2គ្រឿងម៉ាក Oppo ពណ៌ខ្មៅ1គ្រឿងម៉ាក iPhone ពណ៌ស1គ្រឿងជញ្ជីងសម្រាប់ថ្លឹងចំនួន1គ្រឿងអត្តសញ្ញាណប័ណ្ណចំនួន1និងឧបករណ៍ប្រើប្រាស់មួយចំនួនទៀតបច្ចុប្បន្នជនសង្ស័យទាំងពីរនាក់ខាងលើរួមនឹងវត្ថុតាងត្រូវបានកម្លាំងជំនាញការិយាល័យប្រឆាំងគ្រឿងញៀនក្នុងមន្ទីរស្រាវជ្រាវនិងបង្ក្រាបបទល្មើសនៃបញ្ជាការដ្ឋានកងរាជអាវុធហត្ថខេត្តកំពង់ស្ពឺកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងខេត្តកំពង់ស្ពឺដើម្បីចាត់ការតាមនីតិវិធី។